អ្នកទីបំផុតលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាហើយសវាកម្មប្រិមတ်វិលមកកាន់នេតិព័រមានជីវិតនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ជាឬក៏ Subscribe ម្នាក់មួយផង តាមបៃតតួលបានព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃដោយការក្រុងតុបលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាហើយនៅវេលាម៉ោង8:00និង20:00នាទីព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022នេះដើម្បីចូលរួមកិច្ចប្រជុំកម្ពុលប្រចាំឆ្នាំអាមេរិកអាស៊ាននិងកិច្ចប្រជុំកម្ពុលអាស៊ីប៉ាស៊ីតំព័រ Facebook របបស្ថានទូតអាមេរិកប្រចាំកម្ពុជាបានឲ្យដឹងថានៅប្រទេសកម្ពុជាលោក Joe Biden នឹងបញ្ជាក់ជាថ្មីក្នុងការបដិញ្ញាចិត្ត Uang Wang របស់សហរដ្ឋអាមេរិកចំពោះតំបន់អាស៊ីអាគ្នេយ៍និងអាមេចភិបអាស៊ាននិងពង្រឹងបន្ទាយមលើជោគជ័យនៃកិច្ចប្រជុំកំពូលពិសេសជាប្រវត្តិសាស្ត្រអាមេរិកអាស៊ាននៅទីក្រុងវ៉ាស៊ីនតោននេះពេកកន្លង ជាមួយគ្នានេះលោកប្រធានាធិបតីសារ៉តអប្រេកលោកជូបៃដិននឹងបញ្ជាក់ពីសារៈសំខាន់នៃកិច្ចសហប្រំដែនតាមការអាមេរិកអាស៊ាននៅក្នុងការធានាសន្តិសុខនិងវិបុលភាពនៅក្នុងតំបន់និងសកលភាវូបនីយកម្មនៃប្រជាជននៅរបាអាស៊ានអាមេរិកដែលមានចំនួនសរុប1000លាននាក់តាមកម្រងសម្ដេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានឹងជាប្រធានអាស៊ានឆ្នាំទីឆ្នាំ2022 ក៏នឹងមានចំនួនសម្ដែងការគូសំនឹងពិភាក្សាការងារជាមួយនឹងលោកជូបៃដិនប្រធានាធិបតីសាររដ្ឋអាមេរិកផងដែរបាទប៉ັດជាមិនធម្មតាទេបាទឆ្នាំនេះគឺកក្រឹកក្ក្ដីមិនមែនតើបាទហើយត្រូវឆ្នាំបាទរបស់នាយកប្រិមឹកកម្ពុជាធ្វើជាមកចាស់ផ្ទះកិច្ចប្រជុំទៀតបាទគឺជាឱកាសមួយសម្រាប់ឲ្យពិភពលោកស្គាល់ពីកម្ពុជាដូចគ្នា មេដឹកនាំកម្ពុជាកម្ពុជានៅលើโลกសឹងតែមកអស់ហើយប្រិមត្តជប៉ុនអង់គ្លេសបាទឲ្យសំទោជប៉ុននៅប្រិមត្តកូរ៉េអាមេរិកបាទមកតាំងពីអ៊ុយក្រែនមកតាំងពីរុស្ស៊ីអូបាទមកអស់ហើយប្រិមត្តមកអស់សូម្បីសំខាន់សំខាន់បាទសំខាន់សំខាន់អញ្ចឹងបងប្អូនទាំងអស់គ្នាតាកតងតំណឹងអត្ថបទបរិមានប្រិមត្ត ចូលរួមបញ្ចេញមតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅលឺលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តេភិក្ខុបើពេញចិត្តនឹងការផលិតសូមកុំភ្លេចចុចពីជឿឬក៏ Subscribe ម្នាក់មួយផងជាចុងក្រោយសូមជម្រាបលា